ណាបានយកកៅអីដាក់ឲ្យវាអង្គុយលើកៅអីទៅឬទៅខោទៅឃើញចាំបណ្ដាលទៅចាស់មើលអាពីរអ្នកមើលឆ្កែណាឆ្កែចូលយប់ឡើងភ្លឺហ្នឹងអំពូលវិញនេះអូស្ងាបទៅកូនអញអបរត់ដាដាមរួចចូលមកតែមកថតខ្លួនវិញប្រោមកអត់ខ្លួនត្រូវដល់មកនេះទៅបូមកបងមើលអញយកបន្តាមកបន្តាយកមកខ្ញុំផងដែរតែតែយកផងមកសក់ទៅមើលទៅមកដល់ហើយนั่นแต่ดอกเรียนไปนี่ก็ตัดไปแล้วหนูเอ้ยอยากทดสอบให้เราเบ้ออ่ะไอ้นี่ขัดนอนนี่ទៅមកទៅមកអាចទៅវិញទៅវិញទៅមកទុកទល់ទៅមកយើងគួរនិយាយទៅបានម្នាក់មកបានដល់ពេលបន់ទៀតអីមកលើងនឹងវិញយោដើម្បីតែខ្ញុំ